ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរសូមបង្វែររំពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាសក្រោមចំណងជើងថាពួក Hater ត្រៀមខ្លួនដេកគុកទៅអាយុដាក់ពាក្យបណ្ដឹងចំពោះអ្នកប្រមាថនាងរឿងមិនខ្វល់នឹងការស្លាប់របស់ស៊ូលីតែជាមិត្តសម្លាញ់ខ្លួនចាថ្មីៗនេះផលិតកម្មកាកៅអមចារបស់តារាចម្រៀងរូបស្រស់នាងអាយុចាបានប្រកាសព័ត៌មានជាផ្លូវការថាពួកគេនឹងចាត់វិធានការលើផ្លូវច្បាប់ចំពោះអ្នកលេងបណ្ដាញសង្គមមួយចំនួនដែលប្រព្រឹត្តសម្ដីជេរប្រទេចទៅលើតារារបស់ខ្លួនចាក្នុងនោះដែរសេចក្តីប្រកាសនេះបានបង្ហោះឡើងក្នុងគណនីរបស់អាយុផ្ទាល់ចាដោយបញ្ជាក់ថាពួកគេបានប្រមូលភស្តុតាងគ្រប់គ្រាន់និងសរសេរបែបនេះថាសួស្តីនេះគឺជាផលិតកម្មរបស់តារាចម្រៀងអាយុឈ្មោះថាកាកៅអឹមចាផលិតកម្មរបស់ពួកយើងកំពុងតែចាត់វិធានការតាមផ្លូវច្បាប់នៃការមើងងាយជេរប្រមាថយាយីនឹងវាប្រហារតាមរយៈបណ្ដាញសង្គមដោយប្រឌិតរឿងរ៉ាវអាក្រក់អាក្រក់ផ្សព្វផ្សាយពាក្យចចាមរាមិនពិតមកលើនាងអាយុដែលជាសិល្បករក្រោមផលិតកម្មរបស់ពួកយើងពួកយើងចង់បញ្ជាក់ថាពួកយើងបានប្រមូលផ្ដុំឯកសារពាក់ព័ន្ធតាមរយៈការបញ្ចេញមតិរបស់អ្នកគ្រប់គ្រងនៅលើបណ្ដាញសង្គមហើយកាលពីថ្ងៃទី14ខែតុលាថ្មីៗនេះពួកយើងបានដាក់ពាក្យបណ្ដឹងប្រមទ័នទៅកាន់ការិយាល័យព្រះរាជអាជ្ញាប្រចាំមណ្ឌលសេអ៊ូលរួចរាល់ហើយហើយលើពីនេះពួកយើងកំពុងរៀបចំដាក់ពាក្យបណ្ដឹងបន្ថែមទៀតក្នុងពេលអនាគតពួកយើងនឹងចាត់វិធានការខ្លាំងក្លាដោយគ្មានការចរចាឬអត់ឱនចំពោះជនណាដែលប្រព្រឹត្តមើងងាយដាក់សិល្បៈកររបស់ពួកយើងនោះទេហើយពួកយើងនឹងព្យាយាមលុបបំបាត់នៅមតិយោបល់ដែលមិនល្អទាំងនោះឲ្យទាល់តែបានសូមអរគុណគួររំលឹកដែរថាមួយរយៈចុងក្រោយនេះនាងអាយុត្រូវបានពួក Hater ចេញមុខជេរប្រតិកម្មនាងយ៉ាងច្រើនដោយពួកគេបានលើកយកខិតផលថាដោយសារតារាស្រីរូបនេះមិនបង្ហាញមុខក្នុងកម្មវិធីបុណ្យសពនាងស៊ូលីដែលជាមិត្តជិតស្និទ្ធបំផុតរបស់នាងប៉ុន្តែការពិតផ្អែកតាមប្រភពទីក្នុងបានឲ្យដឹងថានាងអាយុបានចូលរួមពិធីបុណ្យសពស៊ូលី3ថ្ងៃពេញចាប់តាំងពីថ្ងៃដំបូងហើយនាងថែមទាំងជួយក្នុងពិធីសពនេះយ៉ាងដិតដៃដុតជើងថែមទៀតផងចាចំពោះប្រិមិត្តជួយយ៉ាងណាដែរចាអញ្ចឹងតេតងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា